បាទជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទថ្ងៃនេះពីខាងហាងខ្មែរទីកុំព្យូទ័រធ្វើការថតបង្ហាញនៅប្រភេទធុងបាសតែតម្លៃនៅខ្មែរយើងឬយើងនិយាយថាធុងបាសខ្មែរបាទនេះជាឈ្មោះ brand ចេញពីខាងហាងយើងខ្ញុំតែម្ដងគឺ iDo បាទខ្មែរបញ្ជាក់នៅលើនោះពេលនេះពេលនេះគឺពីទឹកបុកអីគ្រុយពីរគ្រាប់បាទធុងឈើបាញ់ថ្នាំបាញ់ថ្នាំជុំវិញបាទនេះលេខកូដរបស់វា KX បាន 8A បាទនេះផ្នែកខាងក្រោយផ្ទាំង ampli គឺជាប្រភេទស៊េរីថ្មីបាទកម្លាំងពេញរបស់វាគឺ120វ៉ាត់ទេប៉ុន្តែលឺល្អជាវ៉ាត់ស៊ីនណាមិនមែនវ៉ាត់លើបងប្អូនហ្នឹងហើយមានប៊ូតុងចុច boost bass យើងស្ដាប់ហើយជា20 30%ឬ50%អញ្ចឹងយើងអាច boost bass នេះបានបាទលឺធ្ងន់កាន់តែធ្ងន់ទៀតណាបាទនេះប៊ូតុងសេរីវា bass aigu បាទសលេង microphone ធ្ងន់ស្រួយបាទសលេង reverb បាទនេះ reverb មកវាជួយច្រៀងព្រោះបាទ delay echo បាទ echo វែងខ្លីនេះសលេង microphone មួយ volume នេះសលេង guitar ក្រុមគេនេះបាទយើងដោរុន guitar រុននេះមកយើងមូល volume ឡើងនេះបាទនេះរុនកម្ដៅរុនចេញកម្ដៅរុនសាកថ្មកងតាក់បាត់បាក់បាទវិញមកបាទគឺយើងបើកកងតាក់មកវាលោតចាប់ Bluetooth ហើយបងមិនចុចចុចប៊ូតុងមុននេះទៀតទេបាទនេះសេរីថ្មីគេធ្វើមកអញ្ចឹងងាយស្រួលប្រើឥឡូវមើលផ្នែកចំហៀងទៀតបាទចំហៀងទៀតមកជុំវានឹងផ្នែកខាងលើជ្រុងមករៀងជ្រុងជ្រុងហើយដៃយូរញ៉ាំងវាលើជ្រុងតែយើងផ្នត់បត់ផ្នត់ពៀនខាងខាងបាទ microphone ខ្ញុំអត់ថតទេ microphone នេះគឺប្រភេទជា microphone ដែកមួយគូនិងខ្សែសាកមួយ tele មួយតម្លៃបាទពីមុនបាទ270ដុល្លារឥឡូវនេះចូលឆ្នាំខ្មែរវាចុះនៅសល់តែ230ដុល្លារទេបាទ230ដុល្លារគឺចេញសេវាដឹកផ្ញើជូនដល់25ខេត្តក្រុងហើយមានកាបូបមួយទៀតណាមានកាបូបដាក់ microphone ទៀតបាទចាំបងប្អូនចាប់អារម្មណ៍បាទ តំណែងលេខទូរស័ព្ទ015 93 96 71បាទលេខ Telegram លេខ015 93 96 71ដូចគ្នាបាទទីតាំងនៅផ្សារស្អាងបៃតូចខេត្តកណ្ដាលមានបានធានាមួយឆ្នាំទៀតបាទប្រភេទបាសនេះគឺធានាបងប្អូនយកទិញយកទៅប្រើគឺដឹងតែជាប់ចិត្តនឹងសម្លេងងាយច្រៀងក៏បរោះសម្លេងស្ដាប់ក៏បរោះហើយជាប្រភេទបាទទុំបាសតូចល្មមយើងអាចយកទៅតាមងាយស្រួលណាស់ចល័តចល័តយកទៅណាណាស្រួលងាយស្រួលបាទមុខវានេះ3ទឹកទេ3ទឹកណាហើយទៅមកអញ្ចេះបាទ3ទឹកជាងនេះ3ទឹកកន្លះហ្នឹងបាទអញ្ចឹងហើយបងប្អូនកុំភ្លេចជួយ like share ផងដើម្បីបានទៅដល់បងប្អូនផ្សេងៗដែលគាត់ចង់ជាវបាសយកប្រើចង់បានបាសដែលមានគុណភាពល្អសម្លេងព្រោះបាទមានការធានាត្រឹមត្រូវហើយជួយគាំទ្រផលខ្មែរផងនោះកុំភ្លេចបាទម៉ាក I do បាទបាទខ្មែរគុណច្រើនជម្រាបលា។